យកអោមកបាច់អោពូមទេអានេះមានកន្លែងរាក់តើអេណោះអេណោះរាក់រាក់អេណោះរាក់រាក់រាក់អើអានឹងជើហើយនេះឡើងបើអីអាមកเย Hey.